រៀនទី32បវេសសនកាលអំណានថ្ងៃនេះជាថ្ងៃចូលរៀនដំបូងព្រឹកនេះម្ដាយសុភីដាស់កូនពីប្រលឹមគាត់ប្រាប់សុភីឲ្យរៀបចំខ្លួនទៅសាលារៀនសុភីភ្ញាក់ពីដំណេករួចងើបចេញពីក្រែនាងនិយាយអូថ្ងៃនេះជាថ្ងៃបវេសនកាលផងតើម៉ាក់អញ្ជើញទៅជាមួយកូនដែរឬទេទេកូនឆ្នាំនេះកូនធំហើយកូនទៅជាមួយប្អូនហើយមើលប្អូនផងណាសុភីនិងប្អូនទៅងូតទឹករួចស្លៀកពាក់រៀបចំការតាមទើបសំពះលាម្ដាយឪពុកទៅសាលារៀនពួកគេទៅសាលារៀនទាំងពីរនាក់ដោយទឹកមុខរីការរៀនពាក្យក៏អំណានពាក្យអញ្ជើញអានថាអញ្ជើញបវេសនកាលអានថាបវេសនកាលកខបុញ្ញុលពាកបវេសនកាលថ្ងៃចូលរៀនដំបូងនៅដើមឆ្នាំសិក្សាកពាកនៃដូចនឹងពាកម៉ាក់ម៉ាក់ម៉ែម្ដាយមាតាខពាក្យផ្ទុយបវេសនកាលផ្ទុយវិសមកាលរីរាយផ្ទុយកើត